việc tuần thông thế không miền nào vậy biết tân đào cái đây thân các đại ដែលខ្ញុំធ្លាប់ស្ដាប់តាមYouTubeឬតាមបណ្ដាញស្បុកឥឡូវនេះសំឡេងផ្ទាល់រូបផ្ទាល់បានមកដល់វត្តដូនច្រែងហាលមូសយប់មិញជុំគ្នាក្នុងសាលាឆាន់កម្មវិធីជាបន្តខ្ញុំបាទមានកិត្តិយសសូមក្រុមអញ្ជើញលោកហែមសេរិនអភិបាលរងនៃគណៈបាទស្រុកពាណិជ្ជព្រះដើម្បីថ្លែងសុន្ទរកថាស្វាគមន៍ដោយតទៅសូមអបអរសាទរបាទ ជាបន្ទំគណៈសូមក្រាបថ្វាយបង្គំព្រះមហាវិមលធម្មពិនសែនព្រះរាជាគណៈថ្នាក់តូឧត្តមទីប្រឹក្សាគណៈសង្ឃនាយកនិងសមាជិកជាសមាជិកថេរសភានៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមគោរពព្រះឧត្តមសិលាញាណធុលសធា ព្រះរាជាគណៈថ្នាក់កិត្តិយសជាព្រះមេគុណខេត្តបន្ទាយមានជ័យជាទីគោរពសក្ការៈសូមគោរពព្រះធម្មសេរីជុំកំលែងព្រះរាជាគណៈថ្នាក់កិត្តិយសជាព្រះមេគុណខេត្តសៀមរាបជាទីគោរពសក្ការៈនិងសូមក្រាបថ្វាយបង្គំព្រះមន្ត្រីសង្ឃតាមឋានានុក្រមជាទីគោរពសក្ការៈសូមគោរពឯកឧត្តមបវនាតប្រធាន សាភិបសហព័ន្ធយុវជនកម្ពុជាខេត្តបន្ទាយមានជ័យនិងសហការីជាទីគោរពសូមគោរពលោកជំទាវទូតប្រឹក្សាបកក្រសួងមហាផ្ទៃជាទីគោរពសកាត់ជាទីគោរពនិងសូមគោរពអស់លោកមន្ត្រីរាជការតាមឋានានុក្រមដែលមានវត្តមាននៅទីនេះជាទីគោរព
សូមគោរពដល់សប្បុរសជនជាតិជាតិមានវត្តមានចូលរួមនៅទីនេះជាទីគោរពនិងសូមគោរពដល់បងប្អូនប្រជាពលរដ្ឋដែលអញ្ជើញមកពីស្រុកមង្គលបុរីនិងស្រុកបណ្ឌិតប្រះជាទីគោរពរាប់អានជួមមុខឲ្យក្រុមរក្សាស្រុកគណៈអភិបាលស្រុកក៏ដូចជារុកចម្បាតផ្ទាល់គឺមានកិត្តិយស ក្រៃលែងដែលបានចូលរួមក្នុងពិធីដ៏មហាសាលថ្ងៃនេះជាពិសេសគឺរំភើបជួសឲ្យប្រជាពលរដ្ឋដែលបានមកទទួលអំណោយចំនួន 520 គ្រួសារដែលបានពីការផ្ដល់ប្រទានពីប្រជាជនគណៈអធិបតីក៏ដូចជាសប្បុរសជនដែលមានវត្តមាននៅទីនេះជួមមុខឲ្យអាជ្ញាធរទាំងពីរស្រុក ក៏សូមគោរពថ្លែងអំណរគុណចំពោះគណៈអធិបតីដែលមានវត្តមាននៅទីនេះជាពិសេសសប្បុរសជនដែលលោកបានគាំទ្រឲ្យផ្ដល់អំណោយដល់ប្រជាពលរដ្ឋនៅស្រុករបស់យើងខ្ញុំនេះឱកាសនេះជាទីបញ្ចប់ក៏ខ្ញុំសូមគោរពជូនពរដល់ប្រជាជនគុណគណៈអធិបតីគ្រប់ឋានានុក្រមសូមគោរពជូនពរដល់គណៈអធិបតី ប្រជាជនក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលបានមកទទួលអំណោយដ៏ថ្លៃថ្លានេះឱកាសនេះឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនសូមអរគុណបាទសូមថ្លែងអំណរគុណជាជ្រៅបំផុតចំពោះលោកអភិបាលរងស្រុកពនិព្រះជាអាជ្ញាធរដែនដីនៅសន្តិរដ្ឋស្វាគមន៍ ក្លីប្រកបដោយអត្តន័យខ្លឹមសារនីកាពេលនេះសូមគោរពជូនពរលោកអភិបាលរងទាំងពីរស្រុកនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងគ្លាតឡើយកម្មវិធីជាបន្តអង្គវិធីនឹងបានស្ដាប់នៅរបាយការណ៍នៃការរៀបចំកម្មវិធីចុះសុសុខទុក្ខក៏ដូចជាប្រគល់អំណោយជូនបងប្អូនប្រជាពលរដ្ឋនៅកាលពេលនេះ ខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំរដ្ឋនីយ៍ព្រះគ្រូមុនីបញ្ញាញ្ញិនសូមពិសិដ្ឋព្រះសម្បុគ្គលខែស៊ីមរៀបតំណាងអ្នករៀបចំកម្មវិធីដើម្បីថ្លែងសន្ទរកថានៅរបាយការណ៍ដូចតទៅសូមប្រពន្ធមុនសូមក្រាបថ្វាយបង្គំព្រះមហា ពិមលធម្មទិនសែនសរិយសុវណ្ណោព្រះជាគណៈថ្នាក់តូម្ដងទីប្រឹក្សាគណៈសង្ឃនាយកនិងជាសមាជិកធិរៈសភាសង្ឃនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពស់សូមក្រាបថ្វាយបង្គំព្រះឥន្ទ្រសិលញៀនធុលជធាព្រះជាគណៈថ្នាក់កិត្តិយស នឹងជាព្រះវិជ័យមនីមេគុនខេតបន្ទាយមានជ័យជាទីសក្ការៈសូមក្រាបថ្វាយបង្គំព្រះធម្មសរីជុំគំលេងព្រះអង្គបានចាត់ទុកការងារនេះប្រទានចំពោះព្រះគ្រូវិមលសង្វរនៅមុនទីប្រឹក្សាសម្ដេចព្រះមហាសមេធាធិបតីប្រទេសសម្បត្តិណត់ងែសម្ដេចព្រះសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជា ជាក្រុមការងារសាលាគុនខេតនិងជាប្រជាដកាវត្តស្វាយរមៀតជាប្រធានតំណាងការងារមនុស្សសុភមង្គលពេលនេះក្រុមការងារយើងបានចុះមកដល់មូលដ្ឋានស្រុកប្រមេត្រីនិងស្រុកមង្គលបរិយើងបានទទួលរបាយការណ៍និងបានជួបជុំពីស្ថានភាពជាក់ស្ដែងហើយក៏បានរៀបចំជាអំណោយខ្លះៗជូនញាតិញោម ជាការជួយជាបឋមមានអង្គការខ្លាំងពេកនិងបច្ច័យមួយចំនួនដល់គរសា